ឥឡូវយើងមកដល់ផ្លូវឡាងការីរុំហើយមិនតែតាមអានឡានទេដៃត្រេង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 ឬស៊ីបាយគួរស៊ីបាយភោជនីយដ្ឋានឬម្ចាស់3000នេះភោជនីយដ្ឋានភោជនីយដ្ឋាននេះភោជនីយដ្ឋាននេះចិត្តនេះនេះនេះភោជនីយដ្ឋានតែអានេះអ្នកចង់ស៊ីប៉ុន្តែមានតែ20000ខ្លួនហើយចង់ស៊ីភោជនីយដ្ឋានដបងបាត់ត្បတ်បាត់សោនៅម៉ូតូទៅធ្វើសោបាត់ម៉ូតូម្ដងស្បៀងសម្រាប់ហាទៅយកយំមកពីរងាចគឺគាត់ឲ្យស្អីហ្មងចាំស៊ីទៅយកអានេះចាក់សាំងចាក់សាំងបន្ថែមដល់ពេញអឺពួកយើងឡើងភ្នំទៅយើងអត់ចុះវិញទេយើងដេកនៅលើហ្នឹងមកយកហើយអានេះមេអាមួយបាក់មួកហើយឡាស់ឈូណាហ្នឹងមេហ្នឹងចេញរយរហូតចាក់ថែមអ្នកមកពេញបណ្ដោយស្រួលមកយើងបាក់ចុះវិញអូខេមានទីដែរកូននេះជួយគឺទៅបងដល់រកប៉ាម៉ាស៊ីប៉ាម៉ាស៊ីលក់ឆ្នាំទិញឆ្នាំទៅការពារយប់អូខេអត់ដឹងទៅព្រោះណាអូនេះប៉ាម៉ាស៊ីឃើញហើយហើយទៅណាដែរទិញឆ្នាំអីទិញឆ្នាំបានហើយហើយឥឡូវទៅទិញឆ្នាំម្ដងអើយទៅទិញឆ្នាំវិញអីណាទៀត$3ជីវិតនេះពីឆ្នាំយូរអត់ទួយបំផុតដាំទឹកឥឡូវយើងពេញឆ្នាំបានហើយហើយឥឡូវយើងកំពុងដើរទៅឆ្នាំបានហើយយើងទីនេះនេះវាបានមហូបស៊ីវាចង់ក្បត់ពួកម៉ាខ្ញុំកាត់វាស៊ី2នាទីបាទលៀនចុយមកឆ្ងាញ់ឆ្ងាញ់ចុយមុខអ่ะចេញដល់ពី8ដល់ពីម៉ោង8ព្រឹកហើយឥឡូវម៉ោង2ជាងហើយអត់តាន់ដល់កេរីរុំទេតាន់ដល់ផ្លូវឡើងឥឡូវម៉ោង2 13នាទីអត់តាន់ដល់ម៉ោង2 13ខ្ញុំស៊ីម៉ោងជួយមកហើយឆ្ងាយ100គីឡូបន្តិចអានេះគ្រឿងស៊ីទៅនំអីវាគ្រឿងស៊ីបាយអុយមើលថាគ្រឿងស៊ីបាយអុយនេះថារត់ទៅដាក់ជុំមកយើងរត់ទៅដាក់ជុំមកទីហើយច្រកមករិចទៀតឥឡូវយើងកំពុងដើររកទិញក្រូចឆ្មាទៀតទិញក្រូចឆ្មាទិញតកទិញអីថែមទៀតអញ្ចឹងណាព្រោះយើងខ្វះតែឥឡូវវាកំពុងដើរក្រូចឆ្មាហើយក្រូចឆ្មាត្រូវនឹងមករិចអត់អត់យល់ទេគេតោះគាត់ដាក់នឹងបណ្ដោយហើយអឺដាក់ថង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 ក៏គេចាក់យកចាក់ចូលឥឡូវតែយើងដើរសារនេះដើរសាររត់ទិញប៉ាន់គេទៅផ្លូវទៅថ្មឡយទេជិះមិនទៅស្រួលគេហ្មត់ជិះផ្លូវនេះមានអីចឹងអ
្នាបន្ទាប់ពីយើងអស់រត់មួយថ្ងៃអស់រត់ឡើយមួយថ្ងៃឥឡូវយើងមកដល់ម៉ោលយហើយមកយូរយូរគឺថាប្រដែបាទម៉ៃនៅពួកយើងមកផងបាទអូយបាទខប់ស្រីមិនបែនតារីកាត់តិចតារីអូជោអូហើយណាក្រោកមកគឺមើលទៅជើងវ៉ាវដាមអេសសេណាអរគ្នាឥឡូវយើងរោកន្លែងមកផងបានហើយនេះគឺជាកន្លែងមកផងមួយយើងយ៉ាគ្នាពួកយើង so beautiful ខ្ញុំមិនដឹងនិយាយថាម៉េចឲ្យសមនេះវាស្អាតមែនតើហើយពេញទូ AW ជួងទឹក oh my god ស្អាតមែនតើមាននៅមាត់ជ្រោះហ្មងគួរឲ្យស្រឡាញ់ហ្មងដល់ស្រីវិញណាស្រីវិញក្នុងកបោហើយអាមួយនេះវាចិត្តស្គួតទេដល់ដល់ជើងហ្នឹងខ្វះខោអាសមអើយឲ្យដាក់ឥឡូវយើងបោះតង់ទុកមិនសិនហើយយើងដើរទៅទៀះយើងដើរទៅថតរូបថតអីលេខមកបោះពីបោះសិនខ្ញុំគង់តែមើល view យកយកឡាដងពូតែពូចុះក្រោមដាក់ចុះក្រោមចុះក្រោមនេះតែពូឡើយណាអំដាក់ឡើងឡើងជ្រៅតែប្លាស់ឥឡូវយើងកំពុងដាក់ឡើងទៅថ្មលយយូរទៅខ្ញុំថតវាឃើញសរសារពីរូបពពកអញ្ចឹងវាឃើញ view ទៅក្រោមហ្នឹងអញ្ចឹងវាសោះមែនតើយូរទៅវាមានអារម្មណ៍មួយថាវាស្រស់ស្រាយមែនតើហើយគាត់ដែរហាងជួយចិត្តហ្មងចិត្តអារម្មណ៍បែបនេះហើយចង់សេកមកក្រោយមួយទី3 4នេះដល់ GoPro យូរឆ្នាំមុនឆ្នាំមុនរតនគិរី4នាក់ថ្ងៃនេះថ្ងៃនេះមួយឆ្នាំអាហ្នឹងដល់គិរីថ្ងៃនេះមួយឆ្នាំដល់គិរី4នាក់ឥឡូវថ្មលយគិរីរំ4នាក់ទៀតខ្ញុំនៅតែ4នាក់ឯងតែណាក៏4នាក់ដែរបាទឥឡូវយើងនាំគ្នាកំពុងដើរទៅតង់នេះមួយពួកគាត់3នាក់នេះអូប្លាក់ដល់កោប្លាក់ខាងនេះចង់សុំពីយ៉ាងអូកាឡាមកអូកាឡាឯងអីនេះមកកន្លែងទៅ3បាទ3នេះបងបាទបាទយើងទៅវាស្លាញ់គ្នាដូចមួយគ្នា2នាក់អា2នាក់ហ្នឹងវានេះគ្នាបងតែបងខ្ញុំទាំងពីរដល់ពួកអា2ហ្នឹងវាមកຫາគ្នាទៅបាយឃើញវាអូកន្លែងទៅបាយចាំញ៉ៃមកនេះមកពួកអាស៊ីប្រុសនេះនេះនេះអានេះវាទៀតឆៃអានេះមកអាស៊ីប្រុសពួកនេះមកតង់ទៅមិនញ៉ែមកតង់ទៅហូតដេកមិនញ៉ែមកតង់ម្នាក់មកខ្ញុំមិនយល់ទេខ្ញុំយល់ពួកម៉ាក់ខ្ញុំថ្ងៃនេះប្រុសហួរទីទៀតគាត់បកតាំងពេញវិញហើយហើយឥឡូវម៉ោង5ជាងហើយគាត់បកតាំងពេញវិញឥឡូវពួកដារអូបដាបដាអស់ហើយតាំងពេញហ្នឹងគាត់ហ្នឹងខ្ញុំដេកជាន់ហ្នឹងបាទអាហ្នឹងអស់ហើយអស់តិចអត់ស្គាល់អស់បាទនេះបាទអស់អាឆៃណាអស់ហើយបង្ហាញនេះមកនេះបាននេះបានគឺអស់បាទអស់សម្រាប់ដុតអើបងប្អូនដែរស្គាល់អាចជួយខ្ញុំបានបាទហូតហូតដល់មកឡងបាទនឹងច្រើនតិចនេះខ្ញុំមិនដឹងថាគូប្រាប់អារម្មណ៍ខ្ញុំថាមិនខ្មិចទេនិយាយរួមទៅខ្ញុំហូតនេះមានអារម្មណ៍ថាស្រស់ស្រាយមែនទែនហ្មងអត់ដឹងថាប៉ាប់ថាមិនខ្មិចវាយ៉ាសោះស្អាតមែនទេអារម្មណ៍មួយគឺផ្លៃខ្លាំងបងខ្ញុំបោះតង់នៅវាស្ដែវាសុវ័យម្យ៉ាងហើយតែឥឡូវនេះយកបោះតង់លើភ្នំម្ដងហើយលើភ្នំហើយនៅមើលលោក AW មើលលើជ្រោះទៀតមិនលំលំទេណាបាទនេះគឺជាតង់ពួកខ្ញុំយកនេះគេនឹងអាយអូខេហើយឥឡូវនេះយើងកំពុងអាងសាច់អាងសាច់ពួកអាងយកមុខដល់ពេលអាងអញ្ចឹងសេចមុខហ្នឹងបំផុតគឺផ្លិចតែកកមកចាមានអីទេគឺយើងអាងសាច់បរិភោគអាហារបាយយកឡាប់តែបាននេះ
អត់ដល់ដើមហើយសួរលប់ហ្មងអត់ដល់យើងទៅដូចស្តេកចឹងហើយយើងដាក់អាំងនេះជួយសាមមួយនេះស្តេកចឹងអេយប់នេះសុបាយដែរហើយហើយយប់នេះម៉ោងប្រហែលជា1 2អីក្រោកថតកាយទៀតហើយសុបាយថតកាយទៀតហើយក្រោកថតនៅគុយថតដឹងថាពូម៉ាញ់វាក្រោកថតអត់ទេព្រោះនេះហើយវាដេកលក់អត់ទេGood morning, good day, and off here. Now, today the pina and I, pina, I love from the dam tucks from me. I don't have been until the day you talk to the day hold me. And to the cafe, they want get a bit day. I'm your man, then going over the whole month, the most more loyal. ព្រឹកអីហាប់ព្រួយមានតែប៉ុណ្្នេះហើយឆ្ងាយហើយយើងកំពុងតែពិចារណាហើយយើង
គួរទៅផ្លូវណាផ្លូវច្រើនពេកផ្លូវ1អានេះផ្លូវមក2 3 4អានេះផ្លូវមកទៀត5ចាក់នឹងទៅផ្លូវណាទេលោកស្ដីទាំងអស់គ្នាមើលណាលោកអីម៉ាត់ទៅផឹកវិជាfinally ដល់ទៅហើយ finally arrive ជួបចៃហើយហើយមកតោអត់បាយខោអញដីអេសស្ដីអ្នកនរគ្នាឥឡូវយើងដល់ទៅហើយហើយម្នាក់ម្នាក់រឿងត្រុតត្រោមមែនទេអីវ៉ាន់រីហ្នឹងអឺអរេជីមកកើតទេជីមកែបកែបត្រេកខ្នងមួយសានហើយអូប្លុកយើងចង់ទៅប៉ុណ្្នឹងហើយអត់មានអីតទៀតទេ